បងបងអានេះម៉ាស៊ីន NVR EZVIZ របស់យើងគឺយើងអាច add កាមេរ៉ា Wi-Fi របស់ imou នេះក៏បានហើយយើងអាច add របស់ Unix នេះក៏បានហើយយើងអាច add Dahua នេះក៏បាននិយាយទៅ add model ណាក៏បានដែរឲ្យតែវា support ONVI អញ្ចឹងណាអញ្ចឹងពេលដែលយើងចូលក្បាលម៉ាស៊ីនមកយើងមើលមិនបានដឹងថា add support ONVI ដែលនេះ password របស់ម៉ាស៊ីនរបស់ខាងខ្ញុំខ្ញុំវាយបញ្ចូលខ្ញុំវាយបញ្ចូលហើយខ្ញុំបង្ហាញបងបងថាយើង add របៀបម៉េច OK តាមតិចបាទនេះអញ្ចឹងពេលដែលយើងចូលមកម៉ាស៊ីនយើងហើយគឺយើងឃើញអញ្ចឹងអញ្ចឹងរបៀប add គឺយើងចូលគីលីស្ដាំយើងចូល menu តទៅទៀតយើងចូលក្នុងកាមេរ៉ាហេបាទហើយពេលដែលវា list នៅក្នុងហ្នឹងមានកាមេរ៉ាណាគឺបងបងដាក់អាហ្នឹងទៅគឺចូលហើយអញ្ចឹងណាករណីវាចេញ Q អញ្ចឹងមានថាយើង add ហើយហើយវាដើរវាកំពុងតែដើរហើយអញ្ចឹងយើងមើលមក support ONVI មិនបងបងចូលមើលកន្លែងហ្នឹងមកវាមានដាក់ចេះនេះឃើញទេ protocol ឃើញទេកន្លែងនេះកន្លែង protocol ហ្នឹងណាអញ្ចឹង protocol EZVIZ នេះមានថាបោះ brand របស់គេហើយតែអានេះ ONVI នេះគឺម៉ាកផ្សេងតែវា support ONVI អញ្ចឹងយើងអាហ្នឹងយើងអាចដាក់បាន add បញ្ចូលគ្នាបានអញ្ចឹងណាអញ្ចឹងរបៀប add អត់សុបាយស្រួលបាទឧទាហរណ៍ថាឥឡូវយើងចង់ add ឥឡូវខ្ញុំ add លុបនេះចោលសិនណាយើងចង់ add OK អញ្ចឹងខ្ញុំចង់ add ម៉ាស៊ីននេះចូលមួយបោះអឺនេះកាមេរ៉ានេះបាទបោះ imou អញ្ចឹងយើងចុចបូកមក OK បូកហើយគឺវាចេញសញ្ញាឧទានចេះអញ្ចឹងអាហ្នឹងវាទាមទារឲ្យយើងវាយ password ណា OK ខ្ញុំខ្ញុំខ្ញុំមើលអត់ឃើញទេនេះអត់មានឃើញទេអញ្ចឹងពេលខ្ញុំចូលម្ដងទៀត OK អានេះខ្ញុំខ្ញុំចុចលើនេះដើម្បីវាយ password អឺកន្លែង edit នេះបាទនេះហើយយើងវាយ password វាបញ្ចូល password ហ្នឹងគឺ password នៅបាតកាមេរ៉ាមួយមួយបាតកាមេរ៉ាហ្នឹងគឺមាន password អញ្ចឹងបងបងវាយអាហ្នឹងបញ្ចូលវាយបញ្ចូលទៅដែរឥឡូវ OK ជាមួយខ្ញុំវាយរបស់ខ្ញុំចូល admin OK អញ្ចឹងបានហើយអញ្ចឹងកាមេរ៉ាមើលឃើញហើយបាទនេះចាំមើលតិចទៀតចេញមកឡើយបាទវា slow បន្តិចថ្មីថ្មីពេលយើងកុំ add នេះបងមកឃើញហ៎ចាំមើលខ្ញុំដាក់ឲ្យមើលនេះឃើញនេះកាមេរ៉ានេះមើលដៃខ្ញុំម្លោះឃើញ OK ហើយនោះកាមេរ៉ានៅលើនោះនេះកាមេរ៉ាលើនេះ OK ណាអញ្ចឹងគឺ add បានឲ្យតែ support ONVI គឺ add បានហើយសូមអរគុណច្រើនបាទ។